បាទសូមអញ្ញាតគ្រប់នឹងជម្រាបសួរទៅកាន់ប្រិមិត្តដូចជាបងប្អូនពូមីងបាទនៅតាមបណ្ដាខេត្តដូចជារាជធានីបាទសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube ក៏ដូចជាមកកាន់ Channel លក់ឡានរបស់ខ្ញុំបាទថ្ងៃដែរបាទជួបជាមួយខ្ញុំបាទសំណាងលក់ឡានសាជាថ្មីម្ដងទៀតហើយបាទជាមួយនឹងការនាំយករថយន្តមួយគ្រឿងបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទិញទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានម៉ាកបាទ Toyota Corolla ឆ្នាំ94ពុកម៉ែបងប្អូនបាទឡានស្រស់ស្អាតមែនទែនជាមួយនឹងការតុបតែងក៏ដូចជាយ៉ាន់គឺស្អាតមែនទែនដោយបងប្អូនបានឃើញនៅក្នុងវីដេអូហើយបាទខ្ញុំបាននឹងធ្វើការថតលម្អិតឬក៏ review បាទគ្រប់គ្លុកលៀតចុងជ្រោយបាទដើម្បីពុកម៉ែបងប្អូនងាយស្រួលបាទសម្រាប់ចិត្តបាទមុននឹងបងប្អូនបាទសម្រាប់ចិត្តមកមើលនៅកន្លែងបងប្អូនផ្ទាល់បាទបងប្អូនអាចមើលវីដេអូហើយវិភាគឡានសិនបាទមុនសម្រាប់ចិត្តមកមើលកន្លែងមកកាន់កន្លែងបងប្អូនផ្ទាល់ក៏បានដែរបាទសម្រាប់ឡាននេះបាទគឺនៅស្រស់ស្អាតណាស់បងប្អូនបាទទាំងការតុបតែងក៏ដូចជាសាច់ដែកទឹកថ្នាំគឺនៅស្អាតមែនទែនបាទបន្តិចទៀតខ្ញុំបានធ្វើការថត review បាទលម្អិតជូនបងប្អូនបាទមើលឲ្យច្បាស់តែម្ដងបាទដើម្បីបងប្អូនវិភាគបាទមុនសម្រាប់ចិត្តមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនអញ្ចឹងកុំឲ្យចំណាយពេលយូរបាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីបងប្អូនទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីនិងម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងកុំឲ្យចំណាយពេលយូរសូមបងប្អូនបាទតាមដានជាមួយបងប្អូនអំពីការថតលម្អិតបាទរថយន្តមួយគ្រឿងនេះបាទដូចតទៅបាទសម្រាប់បងប្អូនពុកម៉ែដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបាទឡានមួយគ្រឿងនេះគឺមានឆ្នាំ94ពុកម៉ែបងប្អូនឡាន Corolla បាទពណ៌ខ្មៅស្រស់ស្អាតមែនទែនបាទផ្លាកលេខភ្នំពេញ 2D 7981បាទជាមួយនឹងសាច់ដែកទឹកថ្នាំបាទឡានគឺអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរដូរពណ៌ទេបងប្អូនបាទឡានគឺនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងយ៉ាន់ដូចបងប្អូនបានឃើញយ៉ាន់នៅស្អាតមែនទែនយ៉ាន់លេងស្អាតសបកកង់ថ្មីតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានទិញទុកជិះសម្រាប់គ្រួសារបងប្អូនបាទរស់រាន់ឡើងឡានគ្រឿងនេះតម្លៃសមរម្យផងទេបាទតម្លៃវាគឺ 3000 ជាងទេបងប្អូនអញ្ចឹងពុកម៉ែបងប្អូនមានលទ្ធភាពដែលល្មមអាចទិញជិះបានហើយបាទសម្រាប់គ្រួសារបាទយ៉ាន់បងប្អូនមកឃើញគឺស្រស់ស្អាតមែនទែនបាទឡានគឺបញ្ជាក់ជូនឡានគឺឯកសារគ្រប់ណាពុកម៉ែបងប្អូនបាទសាច់ដែកទឹកថ្នាំឯនៅហាប់ណែនតែម្ដងបងប្អូនបាទអត់មានស្លេកស្លោកឆ្កូតកន្លែងណាទេបងប្អូនមកឃើញទេបាទអញ្ចឹងជាមួយនឹងឯកសារវិញគឺឯកសារឈៀក2023បាទហើយសម្រាប់ពន្ធផ្លូវគឺពាក្យ2021បងរួចរាល់ជាស្រេចអញ្ចឹងឯកសារនេះគឺរួចរាល់ហើយបងប្អូនអាចមិនបាច់ភ័យខ្លាចបារម្ភរឿងឯកសារទេបាទអញ្ចឹងជាមួយនឹងការលេងតូតទឹកដូចជាអេណុកសុំទ្វាបាទគឺមួយជុំតែម្ដងបងប្អូនលេងអេណុកបាទតូទឹកមានសុំស្របអេណុកបាទអញ្ចឹងឡានគឺស្រស់ស្អាតមែនទែនជាមួយនឹងកញ្ចក់គឺបិទ UV រួចរាល់ជាស្រេចអញ្ចឹងឡាននេះបងប្អូនមកឃើញបាទនៅខ្មៅស្រស់ស្អាតអាឡុងស្រាល់តែម្ដងអត់មានទឹកថ្នាំអត់មានស្លេកស្លោកផ្ទុះឆ្កូតអីទេបាទនៅថ្ងៃថ្មីតែម្ដងជាមួយនឹងយ៉ាន់បងប្អូនយ៉ាន់ស្អាតមែនទែនបាទយ៉ាន់គឺស្អាតមែនទែនបាទអញ្ចឹងបងប្អូនមកឃើញបាទស្តុបក្រោយដូចគ្នាដែរគឺអត់មានបែកបាក់អីទេបាទគឺស្តុបតៃវ៉ាន់បាទនេះស្តុបតៃវ៉ាន់លេងគេហៅស្តុបគុជខ្យងណាបងប្អូនបាទអញ្ចឹងស្រស់ស្អាតមែនទែនបាទជាមួយនឹងទឹកថ្នាំបងប្អូនមកឃើញនៅអាឡងស្រោលតែម្ដងបាទអត់មានទោះកន្លែងណាទេបាទឡាននេះអញ្ចឹងបងប្អូនមកឃើញអីសម្រាប់ព័ត៌មានលម្អិតបាទពុកម៉ែបងប្អូនបាទដែលបានមើលវីដេអូបងប្អូនហើយបាទបើចាប់អារម្មណ៍អាចខលសាកសួរបានព័ត៌មានលម្អិតអំពីរថយន្តមួយគ្រឿងនេះឬក៏ពុកម៉ែបងប្អូនមានពេលវេលាគ្រប់គ្រាន់អាចមកមើលនៅកន្លែងបងប្អូនផ្ទាល់ដើម្បីសាកឡានក៏បានដែរបាទសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចមើលទៅខាងក្រោមវីដេអូក៏ដូចជាតម្លៃបាទបងប្អូននឹងឃើញលេខទូរស័ព្ទហើយអញ្ចឹងអាចធ្វើការទំនាក់ទំនងបានអញ្ចឹងឡាននេះបងប្អូននឹងឃើញនៅស្អាតមែនទែនបាទតម្លៃ 3000 ជាងទេបងប្អូនអញ្ចឹងបងប្អូនមានលទ្ធភាពទិញបាទសម្រាប់គ្រួសារបងប្អូនអាចរស់រាន់ឡើងបាទតម្លៃចរចាទេ 3000 ជាងបាទអញ្ចឹងតម្លៃខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូបងប្អូនអាចមើលបានអញ្ចឹងឡានបងប្អូនគឺបិទ UV មួយជុំតែម្ដងបាទជាមួយនឹងស្រោមពូកខាងក្នុងបាទខាងក្រោយក៏នៅស្អាតបងប្អូនអត់មានបែកបាក់អត់មានឆ្កូតអត់មានលហែកអីទេបាទស្រោមពូកនៅខ្ចីញតែម្ដងបាទជាមួយនឹងគ្រឿងជ័រដៃទ្វារជាជាងទ្វារខាងនោះដូចគ្នាដែរបាទបងប្អូនសាច់ជ័រសាច់អីនៅបាទនៅស្អាតឡាននេះគឺបាទសមរម្យបាទមិនមែនថាស្អាតដូចលួចស៊ី330អីទេបាទគឺស្អាតបែបCorollaឆ្នាំ94ណាបងប្អូនអញ្ចឹងមិនមែនថាខ្ញុំបាទថាស្អាតហើយប្រៀបធៀបទៅនឹងឡានគេថ្លៃទេបាទអញ្ចឹងវាអាយុកាលវាចូល30ឆ្នាំជាងហើយបាទអញ្ចឹងវាស្អាតវាផែនឡាននឹង
biệt làm chặt chặt không bốn mà dây bị xa đạp sụt đạp chẳng lan viên nơi còn bờ và sạch đây ọt bốc ọt chè chẳng không bốn chẳng vào bốn miền trong nào prom ai ruột láng mà ai xả xuống ban ok สำหรับ ล้านนี่คือบางปอนมาเคยบ่าล้านบ่มีปุกเชรบางปอนมือแต่กลายกลุกเลียดได้เฟียโปรได้กลายนี่วิสดังจังบ่ล้านนี้เอามีปุกเชรเต้บางปอนในทำไมมันเต้นบ่าใส่ได้กันในพลึงนะบางปอนบ่าเอามีปุกเชรเต้บ่าเลยตัวเลยโกได้ในตึงออกแต่มาดองจังสัญเชียงเฟียได้นี่นะบางปอนในสะอาดเอามีใบบะโกดลายนาเต้บ่าครึ่งชั่วกันในทำไมนะบางปอนบ่าเจียบใส่ล้านคือเลนยันโรยจิสระบ่าคือสะอาดมันเต้นล้านครึ่งนี่บ่าล้านสะอาดนะบ่าโคโรล่าชีพประเภทรถยนต์บ่าสีสังติดเต้บางปอนไอ้ดัชสมาชิกครัวซาบานจานให้สีสังติดบ่าสำหรับในขมกด้วยนี้บางปอนในทำไมบ่าสรอมปุ๊กด้วยนี้ในทำไมมันเต้นบางปอนมันเคยบ่าสรอมปุ๊กในทำไมมันละหายมันในเต้บางปอนบ่าชีพใส่เครื่องจั่วขนมคือในมาเซตแต่มาดองมันใบบะเต้บางปอนบ่าในสะอาดแต่มาดองบ่าในสะอาดแต่มาดองจังรถยนต์โคโรล่าคือจีประเภทรถยนต์ออโต้ประมาณบอนบ่าปอบเลยออโต้บ่าทีนี้จูนเนอปอบเลยคอมพิวเซนคือในหับในแต่มาดองมีนออกเลยหรือก็มันเส้นใช้ยีโย่เต้บ่ามันเส้นใช้สรูแล้วบอนบ่ามันยี่ไอ้ในดำเนินการธรรมดาของได้บ่าสลับโปรมันเส้นเชี่ยคือทำไมแต่มาดองบ่าหลังที่คือในบ่าสำนมจานบ่ามันเส้นเชี่ยคือเชี่ยคลังของได้บ่าสำหรับกองตัวบ่ากำได้กองตัวเพลย์ของตัวกระโหลกในดำเนินการบ่าของตัวสังในดำเนินการของได้เป็นปัญหาเต้บ่าโปรมันเส้นเชี่ยในสะอาดต้องเอาเป็นใบบะเต้ของบอนบ่ากระโหลกกระเลียดบางคนมาเคยบ่าในชาวช้องในพลึงบ่าจริงๆทวีด้วยนี้สองข้างเดือดทำไมจังขยบัดเพื่อการทอดลำบัดจูนปูไม้บางคนบ่าก็มอยปีบะจัดก็มอยปีบะเรื่องคลายขาดเชิงไอ้จังบางคนบางเคยมีตัวให้บางคนไอวีพีลานดังไงบ่าจังขยบัดทอดลำบัดจูนบ่ากรุบกระโหลกกระเลียดจังโจยจังบางคนบ่าจังบางคนเคยมีตัวให้ไอวีพีเมื่อดังแต่ลานเบียบมัดบ่าหรือก็ปูไม้บางคนมีนไปเลี้ยกรุบร้อนบ่าดำใบมาเมื่อล้านหรือก็บักล้านสะนักไล่โอ้ตัวกับบานได้บ่าล้านก็เลยสะอาดจังบางคนเป็นไงบ่าสะอาดจังนมบางคนเมื่อครั้งมาเส้นมันติดบางคนบ่าล้านกับตัวได้บางคนไปดำไล่ก็ซ้อมรมของได้บางเคยได้บ่าพวกขมายสระสารมาเต้นลงสระเต็มดองเจ็บใส่พลาเล็กปีเดย์พลาเล็กพวกเตี้ยบางคนบ่าสำหรับครั้งบ่าสำหรับครั้งมาเส้นบางเคยบางเดินทำไมแต่มาดองเอาตัวเมียนประวัติรู้เรื่องมาเส้นหรือก็พลักโดยเตะบ่ามาเส้นในสำนมสิ้นแต่มาดองบางคนบ่าจมูกนึงกลบกระเลียดใส่ได้คือเอามีดบกปะเต้บ่าใส่ได้กันในไอ้มันเต้นบ่าใส่ได้กันในพลึงแต่มาดองบางคนบางเคยเต้บ่าจังฉบับเพื่อการทอดบ่ากลบกระเลียดกลบปุ่มจิ้อยใบบางคนมือฉบับให้เพื่อการวิพีมือเจ้าบ่าเป็นจัดสลันอาบ่าตำเนตำนงใบซูโปรมีลำอัดอัมพีฉบับประทายมันเตี้ยกับบานได้บ่าสำหรับเลยตูซับใบตำเนตำนงบักฉบับบานดักในกราววิดีโอรูจิสระบ่ามาเส้นคือเอาเมียนเล็กเปรงบ่าเฮยใส่ยังเต้บ่ามาเส้นในสงุดรอมันเต้นบ่าในหับในแต่มาดองบ่าใช้งัดเอาเมียนปัญหาเต้บ่ามาเส้นบ่าจังบางคนมือร้อนล้างตัวบ่าบ่าล้านกันในสะอาดจังบางคนแต่มือคางกราวอยู่มือชมบานมาดองบ่าจังล้านบางคนมาเคยกรุบกรุบกระเลียดจุงโจยคือในทำไมนะบางคนบ่าสองข้างตึกนำกันเดินมาชมเต็มดองบ่าจีบใส่คือเลงรีบจอมสรมปูกันคลองสะอาดโรจิสระให้ยันบางคนมันเคยยันสะอาดมันเต้นจมูกหนึ่งสะบอกกองคือทำไมถึงบุญเต็มดองจังร้านที่บางคนบรรจำนายเปรหรือถ่ายปากกาเราไม่รีบจอมไอ้เซนเต้บ่าจังบางคนอยู่เตอร์ปราเต็มดองบ่าสมบัยแต่กลุ่มรบจะสร้างก็มีในนกได้บ่าสอบในนกเทียดจังร้านนี่คือตบไตโรจิสระจังบางคนสะอาดมันเต้นบ่าสำหรับฝั่งร้อยบางคนมาเคยบ่าก็เลยสักได้กันเลยใช้มันเต้นบางคนเนี่ยสักได้กันเลยฮับนายแต่ดองเอาเมียนปุกใช้เต้บ่าล้านเนื้อสะอาดนะบ่าคราวนี้ดูเคลียร์ได้สักได้เนื้อใช้บางคนเนี่ยบ่ากระลุกกระเลียดสักได้บ่าชาวบ้านทอดลำอัดจูนบางคนมาเมื่อชาวบ้านแต่ดอง
អត់មាន edit កាត់តយទេបាទថតជាស្ដែងអញ្ចឹងបងប្អូនឃើញនៅថ្មីតែម្ដងសាច់ដែកបាទនៅកលុកកលៀតនៅស៊ីនតែម្ដងបងប្អូនបាទអញ្ចឹងសម្រាប់ពួកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍បាទឡានមួយគ្រឿងនេះបាទអាចធ្វើការសាកសួរខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទដូចបងប្អូនបានជម្រាបខាងដើមគឺខ្ញុំបាទដាក់ខាងក្រោមវីដេអូអញ្ចឹងខ្ញុំបាទធ្វើការថតចែកជូនពួកម៉ែបងប្អូនគ្រប់កលៀតជ្រុងជ្រោយហើយបាទបើសិនបងប្អូនចាប់អារម្មណ៍ដូចជាពួកម៉ែនៅតាមបណ្ដាខេត្តចាប់អារម្មណ៍អាចបាទទំនាក់ទំនងមកកាន់បងប្អូនផ្ទាល់លេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណពួកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទមុនខ្ញុំបាទជម្រាបសម្រាប់ពួកម៉ែបងប្អូនថ្មីដែលមកកាន់ channel លក់ឡានរបស់ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយនិងដាក់សញ្ញារូបកណ្ដឹងបាទនោះបងប្អូននឹងទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីក៏ដូចជាម៉ាកផ្សេងទៀតតម្លៃក្រោមទីផ្សារដែលបងប្អូននឹងចែករំលែកជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងលក់ឡានគឺសូមអរគុណពុកម៉ែបងប្អូននិងសូមជម្រាបលាបាទ